ខ្ញុំនឹងនិយាយប្រាប់បងប្អូនយ៉ាងម៉េចអំពីអារម្មណ៍របស់ខ្ញុំចំពោះពិភពលោកចំពោះធម៌ដែលខ្ញុំបានយល់ចំពោះមនុស្សដែលនៅក្នុងលក្ខខណ្ឌដែលបង្កើតឡើងដោយខ្លួនឯងមិនជារបស់ធម្មជាតិដូចជាអនិសាសខ្មែរអនុសាសយួនអនុសាសអាមេរិកកាំងមនុស្សសម្ងៃវាកើតចឹងអារម្មណ៍របស់ខ្ញុំអត់មានដឹងទេបងប្អូនមានទេខ្ញុំឃើញតែមនុស្សខ្ញុំអត់មានអារម្មណ៍ថានេះខ្មែរនោះយួនអីផងខ្ញុំអត់មានអារម្មណ៍ចឹងដល់ពេលគេមកប្រាប់ខ្ញុំថាយើងខ្មែរយើងត្រូវតែចេះជួយខ្មែរអីអីខ្ញុំថាខ្ញុំអត់ទៅអារម្មណ៍ខ្ញុំវាអត់ចេញអារម្មណ៍ខ្ញុំវាបាត់អាហ្នឹងអារម្មណ៍ខ្ញុំគំថាត្រឹមបាត់អាហ្នឹងដល់ខ្ញុំគិតយូរយូរខ្ញុំទទួលយកបានណាខ្ញុំបាត់លឺបាត់ក្រមទេបងប្អូនខ្ញុំបាត់ខាងបុនខាងដើមហើយខ្ញុំទទួលយកបានណាដូចរបៀបថាកូនយើងចេញទៅដល់មុខផ្ទះយើងពងស្រឡាញ់ឡើងចេញដល់ផ្ទះម៉ូតូបុកប៉ាំងស្លាប់យើងទទួលយកបានទទួលយកបានយងយំយំយំចឹងដល់ពេលយើងមួយថ្ងៃទៅមួយថ្ងៃមួយថ្ងៃទៅមួយថ្ងៃយើងដឹងថាកូនយើងស្លាប់ហើយកូនយើងស្លាប់ហើយយូរទទួលយកបានខ្ញុំដំបូងដែរគិតថាគ្មានលើគ្មានក្រុមខ្ញុំទទួលយកវាមិនបានសោះដល់ពេលឥឡូវគឺខ្ញុំទទួលក្នុងថ្នាក់ផ្លូវចិត្តហ្មងឲ្យតែលើគេនិយាយមកសួរអីអីនោះខ្ញុំដឹងថាវាខ្ញុំមានអារម្មណ៍ចឹងខ្ញុំមានអារម្មណ៍ថាលើថាក្រោមខ្ញុំបាត់អារម្មណ៍ហ្នឹងវាដូចថាអារម្មណ៍ទទួលយកបានដល់ពេលអារម្មណ៍ខ្ញុំទទួលយកបានអារម្មណ៍បែកអាចិត្តសាសអញចិត្តសាសគេអីខ្ញុំវាបែកអារម្មណ៍ហ្នឹងបាត់ទៅបងប្អូនខ្ញុំតែនិយាយប្រាប់បងប្អូនថាម៉េចទេអាត្រង់ហ្នឹងគឺជាបាត់គ្រឹះនៃសំណងជីវិតស្អីក៏ឲ្យតែនិយាយពីសំណងស្អីក៏មានបាត់គ្រឹះដែរសំណងផ្ទះមិនត្រូវហៅបាត់គ្រឹះបើយើងសង់លើថប់ឲ្យដឹងថប់យើងសង់លើភ្នំឲ្យដឹងភ្នំគ្រឹះវាបើយើងបុកផ្ចឹកទេឲ្យដឹងផ្ចឹកយើងបុកគ្រឹះវាអីឲ្យយើងដឹងអាហ្នឹងមនុស្សសពថ្ងៃគេសង់ជីវិតគេសង់ផ្លូវជីវិតរបស់គេលើមនុស្សនេះមនុស្សនេះគេសង់លើហ្នឹងចេញពីមនុស្សទៅជោគជ័យចេះមានឡានចេះទៅមានធ្វើមហាសេដ្ឋីចេះហើយគេ motivator គេ motivate គ្នាគេថាអូយើងទៅហ៊ានចេះដើម្បីបានជោគជ័យពីពួកគេយកអានេះជីវិតគេចាប់ដើមគ្រឹះវាហ្នឹងទៅដល់ពេលពូចាប់ដើមគ្រឹះពីអតូមពូសិក្សាដល់ធម៌ឬគល់របស់វាពូរឹកឃើញតានិយមទៅអីអញ្ចឹងបាន philosophy របស់ពូមេរៀនជីវិតរបស់ពូគឺ based on មេរៀនរបស់ព្រះសម្មាសម្ពុទ្ធបង្រៀនដល់ពេលអញ្ចឹងហើយបានពូប្រាប់ថាសិលធម៌ខ្ពស់របស់ពូគឺបូជាទាំងស្រុងជីវិតហ្នឹងឲ្យទៅជាប្រយោជន៍សាធារណៈដល់ពេលការបង្រៀនគេពិភពលោកគេថារស់នៅដើម្បីខ្លួនឯងខ្លះរួចហើយចែករំលែកដល់គេខ្លះពូអត់ទេគឺជីវិតទាំងស្រុងយកមកធ្វើឲ្យទៅជាប្រយោជន៍ហើយដល់ពេលយើងយល់ពីច្បាប់ធម្មជាតិសួរយើងទាំងតែងអត់ទេពីព្រោះយើងដឹងច្បាស់ថាទោះបីជាយើងខំធ្វើយ៉ាងណាអាចិតដែលយើងកំពុងតែខំទាំងតែងហ្នឹងក៏មកពីកូនអាតូមរុញដែរអញ្ចឹងចេញលទ្ធផលស្អីក៏យើងទទួលដែរយើងប្រឹងអត់ទៀតមិនដឹងធ្វើម៉េចបើប្រឹងក៏នៅផ្ទះក៏មិនដឹងដេកស៊ីអីដែរអញ្ចឹងចេះតែប្រឹងទៅអស់សមត្ថភាពទៅរួចហើយលទ្ធផលចេញមកយ៉ាងម៉េចក៏ចេះតែទទួលទៅដល់ព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាណែផ្លូវដែលតថាគតបង្រៀនណាស្របគ្រប់អស់ហើយដល់ពេលដំណើរនៃការធ្វើណាគឺការធ្វើអស់លទ្ធភាពរួចហើយធម្មជាតិរៀបរយចេញមកយ៉ាងម៉េចគឺចង់ឲ្យពីព្រោះនិយមរៀបទេកូនអាតូមវាប្រទៀងគ្នារៀបទេ
តែពេលអញ្ចឹងពូស្អីក៏ពូទទួលគេយកដីពូខ្លះទៅក៏តវ៉ាមកវិញមកបានក៏យកមកបំបានក៏ទៅទៅវាចេះតែអញ្ចឹងអារម្មណ៍យើងវាទទួលចិត្តរបស់យើងវាព្រមទទួលកាលពីមុនតែមិនដឹងក្តៅក្រហាយចេះចុះឥឡូវប្រហែលអស់សមត្ថភាពដែរទៅយកដីយើងមកវិញប្តឹងទៅតុលាការបំបាននឹងធ្វើម៉េចទេវាអស់លទ្ធភាពចិត្តយើងព្រមទទួលពូយើងយល់ពីនិយាមពេកយើងយល់អស់អាត្រង់ហ្នឹងដែលខ្ញុំនិយាយថាការនាំមនុស្សឲ្យទៅយល់អំពីនិយាមបាតគ្រឹះនៃធម៌គឺជាចំណុចប្រតិបត្តិនៃការកសាងសំណង់ជីវិតព្រះពុទ្ធនឹងនិយាយពីពង្រៀនច្រើនច្រើន110ក្បាលសពគ្រប់បែបយ៉ាងគេសួរព្រះអង្គថាអូយព្រះអង្គឲ្យព្រះអង្គឈរឈរយ៉ាងនេះឈរណាឡើងទៅរវល់រហោស៊ីផងអីផងហើយណាបង្រៀនអស់យ៉ាងហ្នឹងវិន័យផងស្អីរស់នៅសង្ឃធម៌ម៉ែឪសពគ្រប់បែបយ៉ាងព្រះអង្គខ្ញុំឈរណាព្រះអង្គថាអើបើឈរយកតែ2ទេចឹងហាត់3ទេជប់ធ្វើអំពើអាក្រក់ធ្វើអំពើល្អហើយវិបស្សនាឲ្យយល់ពីសច្ចៈទៅសពបបស្សកៈណាំកុសលសោបសន្តិសច្ចតប្រយោតប្រណាំងវាចាក់លែកធ្វើស្អីអាក្រក់ងាកមកធ្វើស្អីល្អរួចហើយវិបស្សនាដើម្បីសម្បត្តិចិត្តថាគតប្រណាំងគឺមានរៀនមកថាគអាចារ្យមិញដល់ពេលគេសួរថាធ្វើល្អមិនទៅបើខ្ញុំនៅតែចាំបានអញ្ចឹងសប្ដងថ្ងៃចិត្តខ្ញុំវានៅអន្ទះអន្ទែងអញ្ចឹងមកទៀតណាតែយើងត្រូវចេះចេះយល់ពីចិត្តយល់ពីអីពីជីវិតដំបងដៃពីធម៌ពីអីមកទៀតណាអូនចង់ទៅទីនោះទៀតណាអើដើម្បីឲ្យបានធ្វើល្អវាមិនត្រូវទៅតែក្នុងវិញវាមកកន្លែងក្នុងវិញទៀតណាអញ្ចឹងមកទៅថាគាត់បង្រៀនច្រើនមិញហ្នឹងឯងគឺចង់សខែបហ៎ដល់ពីមេរៀនខ្ញុំដែរខ្ញុំទៅសេសភៅពីមេរៀនជីវិតរបស់ខ្ញុំថាសំណងជីវិតនោះដំបងដៃណាត្រូវយល់អំពីធម៌ពូឲ្យទៅដល់បានរបស់ចិត្តទៅដល់ពីនិយមមកបានមនុស្សវាអស់ដៃអស់ជើងមកគឺថាអើយអញ្ញានឹងមានមោទនភាពស្អីនឹងមានមោទនភាពស្អីបើសិតតកូនតោមទាំងអស់ដល់ពីរៀនកន្លែងហ្នឹងបានបោះត្រូវអរិយសច្ចៈទី1គឺជីវិតវាគ្មានន័យមានខ្លឹមសារអីប្រពន្ធលោកប្រាប់ថាអរិយសច្ចៈទាំង5អរិយសច្ចៈទី1គឺជាធម៌ដែលត្រូវបោះត្រូវជីវិតដែលគ្មានន័យគ្មានខ្លឹមសារអីដល់ពេលបោះអានឹងហើយបានចាប់ដើមរកតម្លៃដាក់ជីវិតពូជីវិតគ្មានន័យអីបងដល់រកតម្លៃដាក់ជីវិតប៉ុន្តែតម្លៃដាក់ជីវិតហ្នឹងបងប្អូនអាចបានក៏បានទៅបានហើយទៅណាពីពួកយើងយល់ពីដំណើរធម្មជាតិណាដល់ពេលយើងយល់ពីធម៌ចាប់បានសំណងជីវិតខ្ញុំពង្រៀនច្រើនពីរឿងធម៌តាមមេរៀនរបស់ព្រះសម្មាសម្ពុទ្ធរួចហើយបាន philosophy of life មេរៀនអំពីជីវិតអាហ្នឹងជា concept ជា idea ជា view ជា opinion អាហ្នឹងជាប្រធានបទនៃចំនួនជីវិតដែលមានតម្លៃវាអញ្ចេះគេថាហេតុអត់ទេជីវិតដែលមានតម្លៃគឺចុះវិញជាប្រធានបទនៃចំនួនប៉ុន្តែធម៌មានប្រធានបទនៃចំនួនហ្នឹងណាព្រោះធម៌វាជាច្បាប់ធម្មជាតិវាដំណើរនៃកូនអតូមមិនវិលវល់វាមិនអីមិនអត់មានឆ្លូហេអញ្ចឹងពេលដែលធម៌ខ្ញុំប្រកែកងាប់រស់ហ្មងយកឈ្នះយកចាញ់ហើយប៉ុន្តែដល់ philosophy of life គឺថាសេចក្តីស្នេហាដូចមិនដែលហៅថាសេចក្តីស្នេហាដោយមិនដាច់ដែលហៅថាតម្លៃការងារមួយដែលមានតម្លៃវាត្រូវអាកាត់នៅទីណាអ្នកអាចបញ្ចេញយោបល់អ្នកខ្ញុំអាចបញ្ចេញយោបល់ខ្ញុំគាត់នៅបញ្យល់ប្រាប់អ្នកថាវាអញ្ចេះទេតាមគិតគំនិតរបស់ខ្ញុំអាហ្នឹងខ្ញុំមិនឆ្លោះទាស់តែងអីច្រើនទេគាត់ថាខ្ញុំបញ្ចេញថាគំនិតខ្ញុំវាត្រូវពួកចេះវិចេះវិចេះអញ្ចឹងសរុបបានមកទាំងអស់ពេលមេរៀននឹងអស់ហើយខ្ញុំឃើញថាមនុស្សត្រូវសិក្សាបីចំណុចដើម្បីឲ្យខ្លាចលើជាមនុស្សពិតប្រាកដទី1គឺសិក្សាពីច្បាប់ធម្មជាតិដែលជាលក្ខណៈរបស់ធម្មជាតិគឺពិតជាសាសអានឹងនិយាយពីកូនតូមែនហ្នឹងអានឹងមនុស្សត្រូវរៀនអានឹងទី1ត្រូវរៀនអានឹងពីព្រោះជីវិតរបស់យើងគឺសំណងជីវិតអញ្ចឹងដើម្បីឲ្យស្គាល់សំណងតោះទៅដល់បាត់គ្រឹះរបស់វាការរៀនធម៌ទី1រៀនធម៌ដល់ពីទី2 philosophy of life ត
ម្លៃរបស់ជីវិតអានឹងជា concept ជាទស្សនៈជា idea អានឹងជាការឆ្លុះនេះតិចជើដាច់ដោលមិនដូចជាអាមេរិកទីមួយគឺធរទេបានសិក្សាអំពី philosophy of life ហើយចង់ក្រោយបំផុតត្រូវរៀន skill យ៉ាងតិចមួយជំនាញតែជាកាមេរ៉ាម៉ាន់តែជាវិស្វករវាទៅជាអីសម្រាប់ត្រួតត្រងការរស់នៅដើម្បីឲ្យខ្លាយទៅជាមនុស្សពិតប្រាកដលក្ខណៈនៃធនធានមនុស្សពិតប្រាកដត្រូវសិក្សាទៅលើលក្ខណៈ3យ៉ាងទី1សិក្សាធរទី2 philosophy of life និងទី3ត្រូវមាន skill មួយជំនាញមួយសម្រាប់រស់ស៊ីនេះហើយលក្ខណៈសម្គាល់របស់ធនធានមនុស្សដែលក្រោយពីរៀន3នឹងហើយណាគឺថាលក្ខណៈសម្គាល់វាថាអូអានឹងរៀនហើយត្រូវហើយគឺវាមានអារម្មណ៍វាថាវាគឺជាធនធានមនុស្សរបស់ពិភពលោកបើវានិយាយថាវាជាធនធានរបស់ប្រទេសកម្ពុជាវាជាធនធានរបស់អាមេរិកកាំងវាគឺនេះត្រូវទេបើវារៀនត្រូវវាមានអារម្មណ៍វាថាវាគឺជាធនធាននៃពិភពលោកនៃភពផែនដីពិភពវាហ៊ានធွာឯណាវារៀនធွာឯណាគេបាត់អារម្មណ៍ថាអានេះសាសអញ្ញនុសាសគេអញ្ចឹងលក្ខណៈនៃធនធានមនុស្សដែលផលិតដោយរៀនមេរៀន3យ៉ាងគឺ philosophy រៀនច្បាប់ធម្មជាតិរៀនធម៌រៀន philosophy of life ហើយ skill មួយគឺចេញមកគឺយើងដឹងថាអានឹងគឺជាធនធានរបស់ពិភពលោកមិនមែនធនធានរបស់មនុស្សម្នាក់ឯងប្រទេសមួយបន្ទាប់មកទៀតវាថាច្រើនណាស់ច្រើនទៀតណាចូលដល់ច្រើនណាស់ថាអូមេរៀន commissioner ច្រើនពេលរៀនធម៌ផង philosophy of life ផងនិយាយពីស្អីស្នេហានិយាយពីតម្លៃនិយាយពីអីញ៉ៃញ៉ៃច្រើនណាស់ដល់ពេលឥឡូវសង្ខេបមកអាខ្លីដូចពុទ្ធថាចឹងច្រើនណាព្រះអង្គអាបច្រើនពេកទៅថាគាត់ប្រាប់ថាវាចាក់អំពើអាក្រក់លាកមកឃើញអំពើល្អរួចហើយវិបស្សនាដើម្បីសម្អាតចិត្តទៅបីសតបបស្សករណង្គសលសោបសម្បទាសច្ចតបរិយោតតណង្ដល់ពេលខ្ញុំមកថាអូខ្ញុំថាវាច្រើនណាមើលខ្លីមកខ្ញុំថាទី1ជីវិតត្រូវកាត់បន្ថយអំរែក2យ៉ាងដែលបង្កើតឡើងដោយខ្លួនឯងហើយចុះហែងវាស្ម័គ្រចិត្តអីបានទៅបង្កើតអំរែកជាមតូលនេះហើយស្ម័គ្រចិត្តខ្ញុំថាជាជីវិតមនុស្សហ่ะដំបងដៃបំផុតត្រូវកាត់បន្ថយអំរែក2យ៉ាងបន្ទុក2យ៉ាងដែលបង្កើតឡើងដោយខ្លួនឯងទី1កូនណាទី1កូនខ្ញុំឆ្ងល់អ្នកឯងបង្កើតមកធ្វើអីកូនហ្នឹងហ៎បង្កើតមកធ្វើអីពីរអ្នកប្តីប្រពន្ធហ្នឹងដេកនៅមួយគ្នាវាទី1ជាតម្រូវការផ្នែករាងកាយផងទី2វាជាសេចក្តីសុខផ្នែកអារម្មណ៍គឺការលះបង់ឲ្យគ្នាជីវិតមានចម្រើនអីចឹងទៅតែឯងនិយាយទៅនឹងគេឆ្លុះគេថាណភពផែនដីវាអត់នឹងនៅភពផែនដីអត់នឹងនៅជប៉ុនគេកំពុងតែអត់ក្មេងអត់អីខ្ញុំថាវាគ្មានអាណាឈួតលើពួកអាអស់នោះនេះឈួតណាស់មនុស្សបានមានបញ្ហាមានមនុស្សមានបញ្ហាឈួតមានមនុស្សមានមនុស្សឡើងបើមានបញ្ហាវាត្រូវការដីនៅវាត្រូវការផ្ទះសបែងត្រូវការបាយស៊ីបាយអីអីញ៉ៃញ៉ៃបើអស់មនុស្សធូរហើយបើអស់មនុស្សមានន័យថាឯងអស់បញ្ហាត្រូវដោះហើយហើយចុះឯងភ័យខ្លាចផែនដីនឹងគ្មានមនុស្សនៅឯទៅសួរផែនដីមើលបើបានតែវាអស់វាព្រមងាប់បើអស់ទៅនឹងវាធូរអានេះវាសត្វដីទឹកភ្លើងខ្យល់នេះប្រមូលគ្នាមកនឹងវាមានស្អីវាមិនឯងទៅឈួតអីឈួតមិនឯងទៅដោះស្រាយបញ្ហាឲ្យផែនដីនេះហាវាដោះស្រាយបញ្ហារបស់មនុស្សបើជប៉ុនវាអស់មនុស្សមានន័យថាដោះអស់បញ្ហាមុនគេមិនស្រួលផែនដីនេះអាណាយកយកទៅចុះផែនដីកាលពីដើមមកនឹងជាមិនហើយលៀនប្រទេសហេដល់ពេលឥឡូវគេវាយបាត់អស់ទៅអូយទៅទៅឥឡូវបាត់អស់ទៀតទៅវាថែមទៀតទៅអញ្ចឹងបានខ្ញុំហៅគំនិតរបស់ខ្ញុំថាជាគំនិតបដិវត្តពីព្រោះវាខុសគេហើយហេតុអីបានខ្ញុំមិនវិញផ្លូវចាំតែវិញផ្លូវទៅអញមិនលួចគំនិតគេយកមកនិយាយដោយពួកហែងផងទៅលួចគំនិតពីនេះបន្តិចទៅពីនោះបន្តិចទៅយកមកប្រមូលផ្ដុំគេបង្រៀនគេយកលុយជោគជ័យស្អែកអញ្ចឹងណាអញ philosophy របស់អញណាអញអ
ញបង្កើតគំនិតថាជីវិតត្រូវរស់នៅមិនវិញអញបង្កើតបើអញដូច្នេះពេលអញនិយាយអត់ចាប់អត់មានវិញមានវិញទេដូចអញចូលព្រៃអញ្ចឹងមុនអញចូលព្រៃចូលទៅដល់ដើមឈើធំអញកាប់3 4បន្ថៅទុកចំណាំហើយចូល3 4 5ចាហ៊ានទៅទៀតអញនូមដាក់កន្លែងនេះទុកមកវិញអញចេះអញចំណាំកន្លែងហ្នឹងអញចំណាំគោលអញសួរអញទៅនេះឆ្លើយទៅនេះសួរអញទៅនោះទៅបើអញអញ្ចឹងអញឆ្លើយលឿនហ្មងព្រោះអីបើអញ philosophy បើអញអញ្ចឹងបានខ្ញុំពូមិនហៅពិភពលោកគេហៅ change ដល់ពេលពូថា revolution គឺជាការផ្លាស់ប្ដូរប៉ុន្តែផ្លាស់ប្ដូរមានលក្ខណៈជំរឿអត់មានថានេះបើថាត្រូវដាក់កន្លែងហ្នឹងគឺត្រង់ហ្នឹងគេថាទៅនេះទៅអត់ទេគឺកន្លែងនេះអានេះ revolution មាន a change ក្នុងអតីតអានោះគេនិយាយពេញទៅពិភពលោកអា change ពិភពលោកតែពូថា revolution សម្រាប់ពូពេលនេះពូមានអារម្មណ៍ថាពូបានបំពេញកាតព្វកិច្ចជាពលរដ្ឋដែលរស់នៅលើទឹកដីនឹងមនសិការរបស់ពូប្រាប់ពូថាវារួចរាល់ហើយបើគេមិនចង់ទៅជារឿងរបស់ពូអូជារឿងរបស់គេពូអត់រវល់ទេជាពេលវេលាមួយដ៏សមស្របបំផុតសម្រាប់ពូចែកចំណែកសេចក្តីសុខទុក្ខរបស់ពូដែលការខ្វាយខ្វល់របស់ពូចំពោះពិភពលោកខាងក្រៅ